បើហើយហ្នឹងហើយនៅមើលម៉ូតូមកថ្លៃអញទៅនិយាយ បងបាទ តិច បងមកឲ្យចរចាមានឲ្យធូរថ្លៃទៀតបង ពួកឯងនឹងងាប់ខ្លួនអញហើយចាស់ហាងដាក់2005អញដាក់4000ហើយ តើលុក បង បាទ មួយថៃនឹងលឹបលលឹបលហ្នឹង មានណាខ្ញុំបន្លែងមួយបងខ្ញុំតិចបងចាំតិចចាំតិច អូឡៃបងអូនទេ អូយបើអើយ ម៉ែបង អញនិយាយនិយាយឡើងរួយមាត់ទៅនេះបើថា4000ចុះឲ្យ100នៅសល់3900 តើលុក 100ចូលបាន100ដែរ បាន100 ម៉ែ100យកដែរយកហើយ យកទៅម៉ូតូល្អនេះសនំស៊ីនរបស់គេ ទៅយកយកតែទៅសាក់បានសាក់បានទេ ហ៎ សាក់បានទេ សាក់តិចអីសាក់តិច សាចង់សាចង់សាមួយថ្ងៃនេះ តែ ហើយចាំចាំ អេម៉ាត់3 3900 អឺចាំតិចបងទៅសួរសួរគេសិន បាទបាទបាទសុំសុំសុំសាក់ តើសាសា សាក់បងហ่ะមកហេនៅតើបងហេងហេង បងអាបងមកចៃបាត់ចង់3ម៉ោងណាមិនមិនចិត្តលុយខ្ញុំមកហើយមកមកនេះចាំឲ្យកាត់ទីតាមក្រោយ អូយបងអើយវាបងអូនធေါ်ខ្ញុំដល់បង កូនធំមិនឃើញមិនថាលុយឯនៅថ្ងៃទាំងអស់ហើយមិនឲ្យភេខ្ញុំមកហើយ5000នេះ អើយខ្ញុំអត់មានលុយទេបង អត់លុយមិនដល់តទៅបានអត់លុយមិនថ្ងៃចង់មិនថ្ងៃពងមិនថ្ងៃពងចង់ធ្វើស៊ីខ្ញុំមែន អើយខ្ញុំមានស្មានធ្វើស៊ីទេបងអូនធေါ်ខ្ញុំតើ អេបងខោអត់តនេហ្មងឯងអត់តនេដល់តារាងបាល់ហ្មងចាក់លីកបងអេបងឯងមកតារាងបាល់រហូតហ្មង សយ ធាក់គេទៀតហ្នឹង ជីវិតអញរស់នឹងបាល់ហ្នឹងណាឈួត បងបងធាក់ក្មេងទៀតហ្នឹង អេក្មេងអកត្រាអេតាតាសេរីឈប់ចាស់ចាស់វាច្រឹកជាប់ជា និយាយថាបងឯងទៅនេះជូនបងអូនទៅមើលម៉ូតូអាត្រៃមកមួយគ្រឿងពីរគ្រឿងមក អាម៉ូតូធំហ៎ តូតូតូជិះលើទឹកវិញ អេគាត់ថ្លៃធំហ្នឹង អាលើអាត្រានត្រានហ្នឹងមែនលើខ្សាច់លើអីហ្នឹងហ៎ តោះបងឯងទៅមើលតិចហ្នឹងហ៎ បើជិះមើល ទៅទៅមើលមកអញទៅមានអីឲ្យស្អាញខ្ញុំ តើលុក ចាអញទៅទៅ អូយបងធွာសោះហើយបងឯងនៅកិច្ចកុកអីទៀតបង ឯងមានក្បាលកាក់តិចតិចឲ្យអញតិចមក អាហ្នឹងដល់ពេលបងឯងទិញបានគេមានទឹកតែទឹកក្តៅហើយ អាហ្នឹងបានគេហៅបងអូនធေါ်អញ សុំឲ្យជិះមើល ឯងមិនថាម៉ូតូត្រៃអូនរត់ក្រោះក៏អញចេះមើលដែរឲ្យតែពួកឯងមានលុយទិញសមត្ថភាពអញចេះទាំងគុកចេះទាំងមើលម៉ូតូចេះទាំងអីទាំងអស់អី ចេះតោះតោះតោះជូនខ្ញុំទៅទៀត ទៅទៅមើលម៉ូតូហ៎ មើលម៉ូតូ អាតោះ ឲ្យច្បាស់ឲ្យច្បាស់ ឡើយហេឃើញឃើញនេះម៉ូតូសិនល្អល្អទាំងអស់ បងធွာ ហើយឲ្យចូលមើលម៉ូតូសិនណាបើ អាមកទៅណា អេអញធានាឲ្យម៉ូតូនេះសិនល្អទាំងអស់គុណភាពម៉ាស៊ីនណាមកអែមហើយទិញទៅទាំងល្អប្រើហ្មង បងធွာច្បាស់តែបានលើច្បាស់ម៉ូតូដែរ ហីអញច្បាស់រឿងម៉ូតូណាស់បើហើយហ្នឹងហើយនៅមើលម៉ូតូមកថ្លៃអញទៅនិយាយ បងបាទបងមកឯងចរចាមានឲ្យធូរថ្លៃទៀតបង បងអីហ្នឹងបង មានអីសេកបងគេតិចហ្នឹងបងកាត់អីមែន នេះមកដល់ទិញម៉ូតូឲ្យអាបងប្អូនទិញណា អូគាត់បងមើលហ្នឹងមែនបង បាទពងមើលអាពីរនាក់ហ្នឹងវាបងប្អូនខ្ញុំទេបងប្អូនដូចឆ្លាញ់គ្នាបង្កើតចឹង មកអីត្រូវនៅចឹង ត្រូវអីសួរតម្លៃមួយថ្ងៃសិនហ្នឹង អូ មិនដែរបង មកជួននេះបងលក់តែ20ក្រា22 2500 អូ បាទ ចាំតិចបងទៅសួរនេះផ្ បាទ នេះ នេះហើយ បើ នេះអែមមកបង ហេ បីបីមកមើល ហើយឆ្លៃឲ្យមួយណាហ្នឹង ខ្ញុំឡានេះ នេះនេះបងខ្ញុំខ្ញុំពកហមហ្មង អាហូឆ្លៃហ្នឹងមែន បាទ ខៀវ អាហើយអាខៀវ បាទ បើអើយ តែតែតម្លៃមិនបង តម្លៃ4000ដាច់មក តើលុក 4000ដាច់ប៉ុន្តែគេប្រាប់ថាម៉ាស៊ីនសនំស៊ីន សេនមក អា ស៊ីន ជួយឯងមិនឲ្យគេចុំតិចទៀតមក បងឯងមិនភ័យអារឿងហ្នឹងទេប៉ុន្តែឯងសួរឯងត្រូវអត់ ត្រូវត្រូវខ្ញុំចាស់ហាងទាល់បង អីសុំជួបម្ចាស់ហាងមិន មកយើងទៅនិយាយមួយម្ចាស់ហាង ហេមិនមិនទេមិនទេនិយាយមួយម្ចាស់ហាងទេទុកអញអ្នកនិយាយហើយតែនិយាយពួកឯងគេកោឯងចុយយ៉ាឡើយ អូគេកោ ស្គាល់អាឈួត អូទឹកមាត់បងមួយ នេះនេះអាចាំមើលអញទៅសេរីមិនមកចុះទៀតជាងហ្នឹងតិចហេពួកឯងនឹងងាប់ខ្លួនអញហើយចាស់ហាងដាក់2005អញដាក់4000ហើយ តើលុក បង បាទ មួយថៃនឹងលឹបលលឹបលហ្នឹង មានណាខ្ញុំបន្លែងមួយបងប្អូនខ្ញុំតិចបងចាំតិចចាំតិច អូឡៃបងអូនទេ អូបើអើយ ម៉ែបង អញនិយាយនិយាយឡើងរួយមាត់ទៅនេះបើថា4000ចុះឲ្យ100នៅសល់3900 តើលុក 100ចូលបាន100ដែរ បាន100 ម៉ែ100យកដែរយកហើយ យកទៅម៉ូតូល្អនេះសនំស៊ីនរបស់គេមកពីប្រទេសគេឈួត អានេះចោអស់បងចោ អើចូលអស់គេចូលអស់100ហ្នឹងសល់3900អើទៅថាឲ្យយកទៅអញថា ទៅយកយកតែទៅសាក់បានសាក់បានទេ ហ៎ សាក់បានទេ សាក់តិចអីសាក់តិច សាចង់សាចង់សាមួយថ្ងៃនេះ តែ ហេ ហើយចាំចាំចាំ អេម៉ាត់3 3900 អឺចាំតិចបងទៅសួរសួរគេសិន បាទបាទបាទសុំសុំសុំសា ប៉ុន្តែទៀត អេបងមកធေါ်យើងប៉ុណ្ណាដល់ចុះចុះចុះឡើង100 ងាប់លើ អីយ៉ាម៉ូតូមួយថ្ងៃឲ្យលក់អស់ពីរគ្រឿងតោ បងអើយ បាទ វា មិន ត្រូវហើយ ចឹង តែ ត្រូវ វាចង់សាកបន្តិចបងអត់វាចង់សាកបន្តិចវាចង់ដឹងម៉ាស៊ីនម៉ូតូ គាត់ចង់សាកអី បាទហេមិន សាកបើសាកសាកមានអីសាកចិត្តចិត្តចឹងទៅនេះក្រោយក្រោយទាំងខ្ញុំមិនបានផ្លូវវាប៉ុណ្ណាណីតា សាកបានដែរ សាកឲ្យមានអីណា អឺសាកបានណាបើអើសាកមកស្រឡាញ់បង សាកគាត់សាកគៀនគៀននេះបានណា អើយវាមិនទៅណាទេពួកវាល្អល្អអានេះពួកវាសិតតែបងបងធေါ်ខ្ញុំទេបាញ់ធ្វើកុំភ័យចង់វាសាកដល់ណាសោះទៅខ្ញុំនៅនេះឲ្យបាញ់ធ្វើកុំភ័យមើលបាញ់នឹងពីរគ្រឿងហ្នឹង5000លុយមួយហ្នឹងទៅ បាទអីទេសំខាន់ឲ្យគាត់សាកទៅបើគាត់ស្រឡាញ់ក៏យកទៅបើអត់ក៏អត់ត្រូវចិត្តគាត់ក៏អីដែរ តើសាសា សាបងហ่ะមកហេនៅដល់បងហេងហេង ទីស្រែផងហើយបង បាទ អេម្នេះលុយសុតមកហេចាហាងលក់មួយគ្រឿង2005ពីរគ្រឿង5000អញលក់ឲ្យបងអូនធေါ်អញមួយគ្រឿង3900ហេហើយក្នុងមួយគ្រឿងអញចំណេញបាន1400ពីរគ្រឿង2400អឺ2800 តើលុកហ្នឹងហ្មងនិយាយទៅទៅទៅ លុយសុតបាទ និយាយទៅទៅទៅ ខ្វល់អីមកបាច់គិតលុយមកដឹងមកចំណាយ5000បានណា បាទនេះបងគិតឲ្យហើយ5000អាចទៅសញ្ញេហាត់លេខាមកឥឡូវនេះមួយ អើយចាំតិចហើយស្អីគេហ្នឹងមក អត់សញ្ញេឲ្យហើយសិនមកអូខេ ហើយនំដាក់ឲ្យភ្ញៀវស៊ីមែនណា អូនិយាយស៊ីស៊ីវិញបងហ្នឹងខ្ញុំដាក់ភ្ញៀវហូបតើអានំភ្លោះធុង នំភ្លោះធំ បាទ មានប្រមាណរសជាតិហ្នឹងបង អាហ្នឹងមាន3រសជាតិបងអានេះរសជាតិសូកូឡាអានេះរសជាតិសូបរីហើយអានេះមួយទៀតរសជាតិដាកូ អូនេះខ្ញុំសាកដោះគោមួយហ៎ បាទសាកបង យ៉ាងហែវដែរហ្នឹងវាយូរតិច តែបងអូនធំហ្នឹងទៅយើងយូរណាបងណា អើយតែខ្វល់អីបងវាមកវិញលើយលុយខ្ញុំនៅហ្នឹងទៅខ្វល់អី បាទហើយក៏ត្រូវចិត្តហ្នឹងមើលទៅហ្នឹងសាកសាកឆ្ងាយមែន នំខ្លាំងណាស់ទៀតបងនំ អានេះគេហូបមុនបាយមុនអីត្រូវហ៎មកចៃបងងាត់ជ្រាបចឹងបងអូនថ្ងៃមកវិញនៅ 1ម៉ោងជាងអើយបងបាញ់ធ្វើកំភៃមើលវាសាកមិនស្រួលវាមិនវែងផ្លូវហ្នឹងចាំមើលខ្ញុំទេទៅវាបន្តិច ទៅទៅសាកដល់ស្គនបាត់ហើយ អេអត់អីទេបាញ់ចាំនៅក្នុងតិចទៅខ្ញុំចេះចាប់ដៃបាញ់ធ្វើកំភៃមើល ស្រួលបួលទៅបង ស្រួលបួល តើលុក អូយហើយម៉ែវាសាកដល់ណាអានេះដល់សិតដល់កំពង់សោមហ្នឹងហើយអញទេទៅវាបន្តិចទៅអូយអូយអត់ចូលទៀត តើលុក អញងាប់ផិនគេអញអីអាងាប់នេះសាក់សាក់តាវាសាក់ដល់ណាហ្នឹងហ៎ ជាបងប្អូនមិនអាចចោលគ្នាមិនថាពេលនេះយើងឆ្ងាយគ្នាយ៉ាងណាបានគ្នាមុនខំលើកលែងតួឲ្យគ្នាផងណាបងប្អូនគឺជាភាសាដែលខ្ញុំឮហើយមិនឯកា បងបងមកចៃបាត់ចង់3ម៉ោងណាមិនមិនគិតលុយខ្ញុំមកហើយហ្មងនេះចាំឲ្យកាត់ទីតាមក្រោយ អូយបងអើយវាបងអូនធរខ្ញុំដែរបង កូនធំមិនឃើញមិនថាលុយឯនៅថ្ងៃទាំងអស់ហើយមិនឲ្យភេខ្ញុំហើយ5000នេះ អើយខ្ញុំអត់មានលុយទេបង អត់លុយមិនយកតទៅបានអត់លុយមិនថ្ងៃចង់មិនថ្ងៃព្រឹកមិនថ្ងៃព្រឹកចង់ទៅស៊ីខ្ញុំមែន អើយខ្ញុំមានស្មានធ្វើស៊ីទេបងអូនធរខ្ញុំតើ បងថតតែថ្ងៃមិញគេថាលុយនៅមួយថ្ងៃថ្ងៃមិញហ៎ ខ្ញុំអត់មានលុយទេបងអត់លុយទេ ទៅមួយថ្ងៃព្រឹកមិនមកខ្ញុំយកម៉ូតូខ្ញុំទៅបាត់ហាត់លុយមិន វាមកលើហ្នឹង ម៉ោងស្អីទៅចង់3 4ម៉ោងហើយ អញអើយអាងាប់ធ្វើស៊ីអញបងក បាទចង់ក្នុងមកខ្ញុំលេ បងខ្ញុំមិនដឹងអីទេ